សួស្តីលោកអ្នកនាងម្នាក់ស្ដាប់វិទ្យុខ្មែរពិភពលោកជាទីគោរពរាប់អានថ្ងៃនេះនាងខ្ញុំអ៊ុំច័ន្ទរាសូមជូនកម្មវិធីផ្សាយរបស់វិទ្យុខ្មែរពិភពលោកសម្រាប់ថ្ងៃច័ន្ទ 8រោចខែផល្គុនឆ្នាំវកអត្តសកពុទ្ធសករាជ 2015 ចាលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់យើងខ្ញុំនៅថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់ ការបង្ហើបឲ្យដឹងអំពីល្បិចសម្ងាត់របស់យួននិងកញ្ចាស់វាក្នុងការលេបកម្ពុជាដោយអ្នកយកការជន់អនាមឹកតាមដោយនីតិនីទានស្រីហេតតោប្រទេសរបស់ព្រះគ្រូប៉ាងខាត់រៀបរៀងដោយលោកសានសុវត្ថនីតិតន្ត្រីប្រចាំថ្ងៃតាមដោយនីតិខ្មែរអើយក្រោកឡើងរៀបរៀងដោយលោកជាតិហងសារួចហើយបញ្ចប់កម្មវិធីផ្សាយថ្ងៃនេះដោយនីតិពីនេះពីនោះរបស់លោកសានសុវត្ថចាជាបឋមនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីអធិប្បាយអំពីល្បិចសម្ងាត
ចាប់តាំងពីយួនយាកកងក្រសោបក្តោបក្តាប់លេបត្របាក់ទឹកដីខ្មែរបានទាំងស្រុងហើយយុទ្ធសាស្ត្របន្ទាប់គឺត្រូវតែសម្រាប់រំលាយពូជសាសខ្មែរឲ្យផុតតាមរបៀបដែលហៅថាជីកស្មៅត្រូវជីកចឹងឫសបើមិនអញ្ចឹងទេរដូវរំហើយស្មៅនឹងដោះឡើងវិញហេតុនេះហើយបានជាយួនព្យាយាមបង្កើតកងកម្លាំងគ្រប់ប្រភេទតាំងពីទីហានធម្មតាក្រុមដើបេក្រុមអាបីកងស្វ័យត្រាន កងទ័ពស្ម័គ្រចិត្តវៀតណាមកងរាជអាវុធហត្ថកងអត្តឃាតពិសេសក្រុមខ្លាហោះប៉ូលីសភេរវកម្មទីហានភេរវកម្មកងអន្តរាគមន៍រហូតទៅដល់អង្គការឧក្រិដ្ឋជនសម្ងាត់បាក់គីក្រុមឧក្រិដ្ឋជនសម្ងាត់ SOY និងបង្កើតកងទ័ពពិសេសគ្រប់គ្រងដោយខ្លួនឯងនិងបង្កើតក្រុមយុវជនតាមគំរូឆ្នាំក្រហមរបស់លោកប្រធានម៉ៅស្អីគេនោះគឺគ្រាន់តែដើម្បីតាមដានត្រួតត្រាគ្រប់គ្រងលើសកម្មភាពជីវិតប្រចាំថ្ងៃរបស់ប្រជាជនខ្មែរតែប៉ុណ្ណោះដើម្បីងាយស្រួលក្នុងការសម្លាប់រំលាយពូជសាសន៍ខ្មែរតាមមធ្យោបាយផ្សេងៗដោយប្រើរូបភាពជាកងទ័ពជាអង្គរៈជាកងរាជអាវុធហត្ថជាប៉ូលីសជាកងអត្តឃាតពិសេស ជាចៅហារយលួចឆក់ប្លន់សម្លាប់ជាបងធំបងតូចលាក់មួយតើអ្វីទៅជាយុទ្ធសាស្ត្រពិឃាតរបស់យួនយាកកងនៅក្នុងពិធីចែកឆ្នាំនៃចិត្តពកណ្ដាលខែមករាឆ្នាំ2016នៅឃុំទួលក្រឡាញ់ស្រុកដំបែខេត្តកំពង់ចាមក្រុមកូនប្រុសរបស់លេដឹកធរឈ្មោះហ៊ុនម៉ាណែតបានឆ្លៀតឱកាសឃោសនាបំផុសបំផុលនិងបំផិតបំភ័យប្រជាពលរដ្ឋខ្មែរគ្រប់រូបភាពហើយយកលេសចែកឆ្នាំព្រូនស្អីគេនោះ អាមស៊ីហ៊ុនម៉ាណែតជាកូនក្រៅខោរបស់កូនឆ្កែហ៊ុនសែនបានបញ្ជាឲ្យអាជ្ញាធរដែនដីនៅទីនោះប្រើចុងកណ្ដុងខណ្ឌប្រជាពលរដ្ឋខ្មែរឲ្យមកអង្គុយស្ដាប់អាមស៊ីហ៊ុនម៉ាណែតប្រុសប្រូក៏ហក់បោកប្រាស់ចិត្តអស់មួយថ្ងៃទីបំផុតប្រជាជនខ្មែរម្នាក់ៗទទួលបានតែឆ្នាំព្រូនមួយគ្រាប់នៅក្នុងពិធីចែកឆ្នាំព្រូននោះដែរកូនប្រុសរបស់លេដឹកធរ ឈ្មោះហ៊ុនម៉ាណែតបានបកស្រាយឲ្យប្រជាជនខ្មែរយល់ពីពួកខ្មាំងដែលបង្កើតបង្ខូចគណៈបកប្រជាជនកម្ពុជាពាក្យថាខ្មាំងរបស់អាមស៊ីហ៊ុនម៉ាណែតគឺសំដៅទៅដល់ចំពោះអ្នកស្នេហាជាតិខ្មែរប្រជាជនខ្មែរវីរៈជនខ្មែរអ្នកនយោបាយស្នេហាជាតិខ្មែរត្រូវបានអាមស៊ីហ៊ុនម៉ាណែតចាត់ទុកជាខ្មាំងទាំងអស់ព្រោះពួកខ្មែរស្នេហាជាតិទាំងអស់នេះ សតតែប្រឆាំងនឹងអំណាចត្រួតត្រារបស់យួនយាកកងក៏ដូចជាប្រឆាំងនឹងកម្លាំងញើសឈាមរបស់លេដឹកធរដែលជាតំណាងរដ្ឋាភិបាលក្រុងហាណូយត្រួតត្រាគ្រប់គ្រងប្រទេសកម្ពុជាចាប់ពីឆ្នាំ1969ដល់ឆ្នាំ1976តាមបីបន្តមហិច្ឆតាលេបត្របាក់ទឹកដីខ្មែរឲ្យបានជាស្ថាពរនិងសម្លាប់រំលាយពូជសាសន៍ខ្មែរឲ្យអស់របស់ឪពុកបង្ការរបស់ខ្លួនឈ្មោះលេដឹកធរនោះ អាមស៊ីហ៊ុនម៉ាណែតបានបញ្ជាក់អះអាងនៅក្នុងពិធីចែកឆ្នាំព្រូននោះផងដែរថាគណៈបកប្រជាជនកម្ពុជានឹងប្រើគ្រប់មធ្យោបាយទាំងអស់
ដើម្បីកម្ចាត់ពួកឆ្កែបីក្បាលពាក្យថាឆ្កែបីក្បាលរបស់មស៊ីហ៊ុនម៉ាណែតគឺមានលោកសំរង្ស៊ីលោកកឹមសុខានិងលោកគង់គួមអាមស៊ីហ៊ុនម៉ាណែតបានឆ្លៀតឱកាសឃោសនាបោកប្រាស់ប្រជាជនខ្មែរយ៉ាងចាស់ដៃដើម្បីយកជ័យជំនះផ្ដាច់ព្រាត់នៅក្នុងការបោះឆ្នោតឆ្នាំ2013នេះ អាមស៊ីហ៊ុនម៉ាណែតនេះបាននិយាយផ្ទាល់មាត់ជាមួយប្រជាជនខ្មែរនិងព្រមទាំងឲ្យកូនចៅអាមីអាថោងរបស់វាឃោសនាបំពងបំផ្លើសទាំងឥតស្មោះថាបើគណៈបកប្រជាជនកម្ពុជាឈ្នះឆ្នោតឆ្នាំ2013ទៀតនោះសម្ដេចហ៊ុនសែននឹងផ្ដល់ឲ្យប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសក្នុងមួយគ្រួសារឲ្យដីបីហិកតាមាសមួយគីឡូក្រាមនិងប្រាក់ឬត្រាចំនួន1លានរៀលក្នុងមួយខែដល់មន្ត្រីរាជការដែលមានអាយុចាប់ពី60ឆ្នាំឡើងទៅ កូនប្រុសរបស់លេដថោឈ្មោះហ៊ុនម៉ាណែតបានប្រកាសថាពួកក្រុមបកសង្គ្រោះជាតិជាពួកកបតថាបានឆ្មាំក្រហមបែកថ្មីរបស់អាមស៊ីហ៊ុនម៉ាណែតត្រូវបានពាក់ផ្លាកថ្មីថាជាសមាគមយុវជនឬអង្គការយុវជនស្អីគេនោះដោយបានចម្លងតាមទាំងស្រុងពីស្ថាប័នឆ្មាំក្រហមរបស់ម៉ៅសេទុងនៅក្នុងមួយស្រុកអាមស៊ីហ៊ុនម៉ាណែតបានចម្រាញ់យកពួកពិឃាតដល់ពីរនាក់ដើម្បីពង្រឹងក្រុមយុទ្ធជន ក្រៅពីនេះអាមស៊ីហ៊ុនម៉ាណែតបានបង្កើតក្រុមសាខាតាមភូមិតាមឃុំទៀតដោយតម្រូវឲ្យប្រជាជនខ្មែរនៅតាមភូមិនីមួយៗបង្កើតចេញជាក្រុមដែលនៅក្នុងមួយក្រុមតម្រូវឲ្យមាន12នាក់ដើម្បីពង្រឹងសាខាគណៈបកប្រជាជនកម្ពុជាបាននៅក្នុងភូមិមួយមានប្រជាពលរដ្ឋខ្មែរចំនួន120នាក់គឺត្រូវតែបង្កើតចេញជា10ក្រុមហើយក្រុមនីមួយៗត្រូវតែតាមដានគ្នាទៅវិញទៅមក នឹងត្រូវឆ្លោកយកការពីគ្នាទៅវិញទៅមកដើម្បីរៀបការជូនប៉ានិងរត់ឬហៅថាថ្នាក់លើស្អីគេនោះប្រជាជនត្រូវបានបែងចែកជាក្រុមជាពួកនិងជាផ្នែកដើម្បីធ្វើការបំពេញតួនាទីនិងភារកិច្ចរៀងៗខ្លួនតាមដែលថ្នាក់លើដាក់ផែនការឲ្យធ្វើជាពិសេសគឺត្រូវតែរៀបការពីពួកក្បត់គឺគណៈបកសង្គ្រោះជាតិនិងអ្នកស្នេហាជាតិខ្មែរជូនថ្នាក់លើ នឹងត្រូវរោគមជ្ឈបាយកំតិចពួកក្បត់តាមផែនការរបស់ថ្នាក់លើដាក់ឲ្យហើយក្រៅពីនេះប្រជាជននៅតាមក្រុមនីមួយៗដែលជាសមាជិករបស់សមាគមយុវជនឬអង្គការយុវជននោះត្រូវតែកែឆ្នៃរោគចំណូលឲ្យបានច្រើនជូនថ្នាក់លើទោះបីជាលួចឆក់ប្លន់ចម្រិតសម្លាប់ជួញដូរតាមមានជួញដូរមនុស្សបើកបនលបែងស៊ីសងបនស្រីជួញដូរទំនិញខ្លាំងខ្លាយលក់ដូរទំនិញហួសពេលកំណត់ឬលក់របស់ខូចគុណភាព នឹងបំផ្លាញធនធានធម្មជាតិខ្មែរតាមអំពើចិត្តឲ្យតែរោគចំណូលឲ្យគណៈបកប្រជាជនកម្ពុជាបានតាមផែនការកំណត់ក្រៅពីភារកិច្ចរោគចំណូលឲ្យគណៈបកប្រជាជនកម្ពុជានិងគំនិតពួកក្បត់នោះគណៈបកប្រជាជនកម្ពុជាបានតម្រូវឲ្យក្រុមនីមួយៗតាមដាននិងខ្លំមើលគ្នាទៅវិញទៅមកហើយក្នុងចំណោមផ្ទះពីរក៏ត្រូវបានតាមដានខ្លំមើលគ្នាទៅវិញទៅមកដែរហើយរាយការណ៍ពីសកម្មភាពជីវិតប្រចាំថ្ងៃ ទៅឲ្យថ្នាក់លើជានិច្ចដូច្នេះនៅក្នុងមួយស្រុកមានយុវជនពិឃាតដល់ពីរនាក់ដែលហៅថាក្រុមយុវជនពិសេសហើយបើយុវជនណាសម្រេចស្នាដៃតាមការដាក់ទិសរបស់ថ្នាក់លើបាននោះអាមស៊ីហ៊ុនម៉ាណែតនឹងបញ្ជូនពួកគេទៅក្នុងពួកក្រុមប្រតិកម្មរហ័សអីគេនោះដែលពួកក្រុមប្រតិកម្មរហ័សនេះត្រូវបានគណៈបកប្រជាជនយកទៅបង្វឹកបង្ហាត់បច្ចេកទេសតិចណូឡូជីតាមការស៊ើបការរបៀបឃោសនានិងចេះប្រើឧបករណ៍ទំនើបគ្រប់បែបយ៉ាងមានតាំង
spy bug, spy record, spy control, UHF, OE bugging equipment, GSM listening bugs, wireless spy camera. We shoot that tone, none of the pra pra, obaco, achano, to nerve, tam dance, serka, yoke, pramienchi, achantrain, and check pra pra, no rot obaco, jar cam, crop, propetang, oh, prompting, stort, chimney, no, yotasa, sky, proof, robot, acorn sky, hun sign, yang smart, get pong. Hi, but time low, chimney, and pick here, robot, poke, diacon, back, bridge, chun, cambuchi, banwak, hat, and knong, yotomia, cam, ha, or jam, happy kid. តាមបីសំណាក់ប្រជាជនខ្មែរទ្រង់ទ្រាយធំតាមរបៀបឆ្នាំក្រហមនៅប្រទេសចិនដោយអនុវត្តទៅតាមផែនការរបស់យួនជាកងក្រុងហាណូយក្រៅពីក្រុមយុវជននៅមានក្រុមកុមារក្រហមដែលចម្លងចាញ់ពីគំរូឆ្នាំក្រហមរបស់លោកប្រធានម៉ៅដោយយកកុមារខ្មែរទៅហ្វឹកហាត់ឲ្យចេះរបៀបឆ្លោកការនិងរបៀបសើការនិងរាយការណ៍ទៅគណៈបកប្រជាជនកម្ពុជាតាមការដាក់ទិសដៅ របស់ថ្នាក់លើក្រុមកុមារខ្មែរត្រូវបានគណៈបកប្រជាជនកម្ពុជានិងកូនប្រុសរបស់លេដឹកធរឈ្មោះហ៊ុនម៉ាណែតយកទៅបង្ហាត់ជំនាញពិឃាតនិងបំពាក់មនោគមវិជ្ជាដ៏សែនកាចសាហាវឃោឃៅដោយកងកម្លាំងឆ្លូបរបស់ខ្មែរក្រហម
ក្រៅពីសហគមន៍ក្រុមយុវជនរបស់កូនប្រុសលេដឹកធរហៅហ៊ុនម៉ាណែតនោះអតីតជាមេចៅយកកងឈ្មោះយូអានហៅសុកអានដែលមានតំណែងជារដ្ឋមន្ត្រីប្រធានទីស្តីការគណៈរដ្ឋមន្ត្រីនៃប្រទេសកម្ពុជានោះបានជួយសម្រួលនិងសម្រេចផែនការយុទ្ធសាស្ត្រពិឃាតរបស់រដ្ឋាភិបាលក្រុងហាណូយដោយជួយ កូនប្រុសលេដឹកធរឈ្មោះហ៊ុនម៉ាណែតនៅក្នុងការប្រមូលយុវជនខ្មែរបង្កើតចេញជាក្រុមឆ្មាំក្រហមបែបថ្មីដែលមានឈ្មោះថាខេមរៈកាយរិទ្ធស្អីគេនោះគឺជាក្រុមស៊ើបការនិងឆ្លោបយកការតាមដានត្រួតត្រាលើរដ្ឋសកម្មភាពជីវិតប្រចាំថ្ងៃរបស់ប្រជាជនកម្ពុជារហូតដល់ថ្ងៃសម្រាប់ផែនការមហាអស្ចារ្យមហាពិឃាតដែលនឹងសម្រាប់ប្រជាជនខ្មែរទ្រង់ទ្រាយធំដោយប្រើយុវជនទាំងអស់នេះ ក៏ដូចជាពួកឆ្នាំក្រហមរបស់លោកម៉ៅសេតុងដែលប្រើប្រាស់កុមារក្រហមសម្រាប់ប្រជាជនចិនអស់ជាង30លាននាក់នៅទសវត្សរ៍ឆ្នាំ1960អញ្ចឹងទោះបីជាកូនប្រុសរបស់លេដឹកធរឈ្មោះអឹមស៊ីហ៊ុនម៉ាណែតបានបង្កើតសមាគមអង្គការយុវជននិងកុមាររាប់មិនអស់ក៏ដោយក៏នៅតែមេចៅរកម្មយកកងឈ្មោះយូអានសុកអានជួយប្រមូលយុវជនខ្មែរដើម្បីបង្កើតចេញជាសមាគមខេមរៈកាយរិទ្ធដោយមានយូអាន ហើយសុកអានជាប្រធានសមាគមកាយរិទ្ធចំណែកឯក្រុមប៉ែតសប្រាំរបស់មសៀជាសភារាត្រូវបានប្រគល់ឲ្យកូនប្រុសលេដឹកធរឈ្មោះហ៊ុនម៉ាណែតដោយបញ្ចូលក្នុងក្រុមប្រតិកម្មរហ័សអីគេនោះសូមបញ្ជាក់ថាជាសភារាអតីតជាចៅហ្វាយក្រុងភ្នំពេញនិងត្រួតត្រាលើប្រធានអង្គការយុវជនពិសេស SOY ដែលមានជាស៊ីមហ៊ុនសែននិងជាសភារាបានបង្កើតឡើងនៅក្រោយរដ្ឋប្រហារថ្ងៃទី 6 ខែកក្កដាឆ្នាំ1997ដោយបានបង្កើតក្រុមបងតូចបងធំទូទាំងប្រទេសសម្រាប់លួចឆក់ប្លន់ចម្រិតប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសជួញដូរនិងចែកចាយគ្រឿងញៀនគ្រប់ប្រភេទឲ្យគណៈបកប្រជាជនកម្ពុជានិងប្រព្រឹត្តគ្រប់បទឧក្រិដ្ឋរកលួយចំណូលឲ្យអាកូនឆ្កែហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាក្រៅពីនេះ អង្គការឧក្រិដ្ឋជនសម្ងាត់ SOY មានតួនាទីគម្រាមកំហែងនិងសម្លាប់រាល់ពួកសកម្មជនបកប្រឆាំងនិងសម្លាប់ពួកអ្នកជាតិនិយមខ្មែរយ៉ាងរងគៀលតាមរយៈលេសប្លន់ចម្រិតនិងលេសក្រុមបងតូចបងធំងាងថ្នាំអង្គការឧក្រិដ្ឋជនសម្ងាត់ SOY ត្រូវបានរំលាយចោលដោយបាញ់សម្លាប់មេក្រុមបងធំអស់ជាច្រើននិងខ្លះទៀតត្រូវបានចាប់ដាក់គុកអាកូនឆ្កែហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាបានកែកងប្រមូលសមាជិកក្រុមអង្គការឧក្រិដ្ឋសម្ងាត់ SOY ទៅកំសាន្តនៅកោះពេជ្រហើយបានប្រើចរន្តអគ្គិសនីឆក់សម្លាប់អស់សមាជិក SOY អស់រាប់ពាន់នាក់ស្លាប់យ៉ាងអនាធិធមជាទីបំផុតថ្ងៃទី 22ខែ វិជ្ជការឆ្នាំ2010ដែលក្នុងចំណោមពួកអ្នកស្លាប់ទាំងនោះក៏មានយុវជនខ្មែរនិងប្រជាជនខ្មែរស្លូតត្រង់ស្លាប់កូនជើងគ្នាជាមួយពួកសមាជិកអង្គការឧក្រិដ្ឋជន SOY ផងដែរសាកសពជនរងគ្រោះរាប់រយនាក់ត្រូវបានកងកម្លាំងរបស់អាកូនឆ្កែហ៊ុនសែនដឹកយកទៅទម្លាក់ចោលនៅក្នុងជ្រោះពេជ្រនិលទាំងឡានទាំងឡានដែលរហូតមកដល់សពថ្ងៃនេះនៅតែបាត់ដំណឹងសូន្យដដែល រឿងមហាឃាតកម្មឆក់ខ្សែភ្លើងនេះគឺអាកូនស្កែហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាធ្លាប់បានធ្វើរួចហើយនៅក្នុងបុណ្យចម្រើនព្រះជន្មរបស់សម្តេចសីហនុក្នុងសម័យរាជរដ្ឋាភិបាលអាណត្តិទី1ដោយប្រើចរន្តអគ្គិសនីឆក់សម្លាប់ប្រជាជនប៉ុន្តែសម្លាំងល្អប្រជាជនខ្មែរត្រូវបានផ្អើលរត់ចេញពីបរិវេណខ្សែភ្លើងហើយរត់ជាន់គ្នាស្លាប់អស់70ពីរនាក់ដោយតែរក្សាកិត្តិយសសម្តេចតា នឹងអាកូនឆ្កែហ៊ុនសែនសូមបញ្ជាក់ថានៅកំឡុងឆ្នាំពេលលោកម៉ៅសេតុងជាអគ្គលេខាធិការបកនៃរបបសាធារណរដ្ឋប្រជាមានិតចិននោះលោកម៉ៅសេតុងបានបង្កើតបដិវត្តវប្បធម៌ឆ្នាំ1961ដល់ឆ្នាំ1962ដោយកុមារនិងយុវជនឆ្នាំក្រហមសម្លាប់ប្រជាជនចិនអស់ជាង30លាននាក់ដើម្បីប្រសពយកអំណាចផ្ដាច់មុខនិងអនុវត្តនៅយុទ្ធសាស្ត្រមហាលោតផ្លោះមហាអចារ្យស្អីគេនោះស្ថាប័នឆ្នាំក្រហមបែបថ្មីរបស់អាមស៊ីហ៊ុនម៉ាណ
បានអ្នកណាមួយបានទទួលសរងវិជែងហើយហ៊ានទៅតាក់ទងនឹងពួកអកបតឬពួកប្រឆាំងនោះនៅពេលដែលគណៈបពាជីជនកម្ពុជាតាមដានដឹងហើយនោះមិនយូរមិនឆាប់នឹងត្រូវមានបញ្ហាជាក់ជាមិនខាន ក្រុមយុវជនរបស់អាមស៊ីហ៊ុនម៉ាណែតជាចូលទៅក្នុងជួបប្រជាជនខ្មែរដោយប្រើលេសថាផ្ដល់ជំនួយសុខភាពអប់រំសុខភាពនិងអនាម័យតែធៀបពិតគឺបញ្ចូលមនោគមវិជ្ជានយោបាយគម្រាមគំហែងប្រជាពលរដ្ឋខ្មែរវាលោកនយោបាយអប់រំប្រជាពលរដ្ឋខ្មែរឲ្យស្អប់ខ្ពើមបកប្រឆាំងនឹងអ្នកស្នេហាជាតិខ្មែរព្រមទាំងជាតិសង្កត់មន្ត្រីរាជការឲ្យចំណាយលុយកាក់ផ្ដល់ខ្លួនដើម្បីឲ្យក្រុមយុវជនរបស់វាផឹកស៊ីសប្បាយរាប់
ក្នុងការអនុវត្តផែនការមហាអចារ្យមហាពិឃាតនោះរដ្ឋាភិបាលក្រុងហាណូយបានដាក់ទិសឲ្យកូនប្រុសលេដឹកធរឈ្មោះហ៊ុនម៉ាណែតនិងកូនឆ្កែហ៊ុនសែនបញ្ជាទៅកាន់មន្ត្រីក្រមបង្គាប់គ្រប់ស្ថាប័នទាំងអស់ដោយតម្រូវឲ្យពួកមន្ត្រីអាយ៉ងយួនទាំងនោះត្រូវតែចុះពង្រឹងមូលដ្ឋាន មន្ត្រីទៅចុះមូលដ្ឋានរយៈពេលមួយខែដើម្បីពង្រឹងប្រជាជនខ្មែរតាមជនបទស្រែចំការនៅតំបន់ដាច់ស្រយាលមន្ត្រីដែលចុះទៅមូលដ្ឋានមួយខែនោះត្រូវបានចេញលុយរបស់ខ្លួនទៅលើការស៊ីផឹកកាប់មន់កាប់ទាជប់លៀងប្រជាជននៅក្នុងយុទ្ធនាការឃោសនាដើម្បីយកជ័យជំនះផ្ដាច់ព្រាត់ក្នុងឆ្នាំ 2013នេះបានមន្ត្រីណាមួយមិនព្រមធ្វើតាមបញ្ជានោះទេនឹងត្រូវបានដកចេញពីតំណែងឬត្រូវដាក់គុកសម្រាប់ចោលផងដែរបានមន្ត្រីនោះធ្លា
ដែលបានបង្ហាញពីការប្តេជ្ញាចិត្តក្នុងការសម្រេចសុបិនរបស់ហូជីមិញដើម្បីលើកត្របាក់ប្រទេសខ្មែរឲ្យបានជាស្ថាពរ រដ្ឋាភិបាលក្រុងហាណូយបានចាប់យកក្មេងកំព្រាខ្មែរនិងក្មេងកំព្រាយួនផងដែរ នៅពេលដែលរដ្ឋាភិបាលក្រុងហាណូយបញ្ជូនក្មេងកំព្រាទៅដល់សាធារណសុវៀតហើយរដ្ឋាភិបាលសាធារណសុវៀតបានយកក្មេងកំព្រាខ្មែរទាំងនោះទៅចងមុខចងភ្នែកដើម្បីយកទៅហាត់នៅក្រោមដីដែលមានរោងចក្រនៅពីលើបន្ទាប់ពីនោះពួកគេត្រូវបានហាត់ពេញមួយថ្ងៃតែម្ដងអំពីក្បួនយុទ្ធសាស្ត្រការសេបេរៀនផ្នែកចារកម្មរៀនដើម្បីការពារបុគ្គលនិងសិល្បៈក្បាច់គុណដែលមានតិចតិចនិចពីខេត្តមនុស្សបានរយៈពេលខ្លីលឿនរហ័សនិងស្ងាត់បានល្អ បើមានសម្លេងចាញ់គឺមិនគឺចាញ់បានតិចតួចបំផុតនៅពេលដែលកោដៅចិត្តដាច់ចោលស្លាប់ពួកក្មេងកំព្រាខ្មែរទាំងអស់ហាត់ជារៀងរាល់ថ្ងៃនៅក្រោមដីដែលមានរោងចក្រនៅពីលើពេលចូលគឺបិទមុខហើយពេលចាញ់គឺបិទមុខដូចគ្នាផងដែរពួកក្មេងកំព្រាខ្មែរទាំងអស់នោះហាត់រយៈពេលមួយឆ្នាំទៅពីរឆ្នាំទៅតាមទេពកោសលនិងការចាត់តាំងរបស់បកកុម្មុយនីស្តវៀតណាមនិង មិនត្រឹមតែប៉ុណ្ណោះបន្ទាប់ពីការវឹកហាត់នៅសាធារណសុវីរួចហើយពួកគេត្រូវបានបង្វឹកនៅប្រទេសយួនចំនួនមួយឆ្នាំថែមទៀតនៅក្បួនយុទ្ធសាស្ត្រដាក់កងនិងក្បួនសិល្បៈក្បាច់គុននិន្ចានិងសិល្បៈសង្គ្រាមព្រមទាំងមនោគមវិជ្ជាបោកប្រាស់ផងដែរបន្ទាប់មកទៀតក្មេងកំព្រាខ្មែរអស់ទាំងនោះត្រូវបានរដ្ឋាភិបាលក្រុងហាណូយបញ្ជូនទៅរៀននៅម៉ាឡេស៊ីនៅជំនាញចារកម្មនិងប៉ូលីសអន្តរជាតិអស់រយៈពេលមួយឆ្នាំថ
ដែលអត់ចេះយកយល់សាច់ញាតិឬមិត្តភក្តិឡើយស្ដាប់តែថ្នាក់លើយួនតែប៉ុណ្ណោះដោយសារតែយួនយកទៅចាក់ថ្នាំគ្រប់គ្រងបញ្ជាខួរក្បាលគឺស្រដៀងគ្នាទៅនឹងថ្នាំគ្រប់គ្រងខួរក្បាលរបស់សហរដ្ឋអាមេរិកឈ្មោះ ថារដ្ឋអាមេរិករបនឹងទៅកាន់ប្រទេសផ្សេងៗទៀតចំណែករឿងលុយកាក់ចំណាយលើផ្នែកចារកម្មរបស់យួនគឺជាបន្ទុករបស់អគ្គនាយកហ៊ុនសែនរូបានអសង្កាន់បងប្អូនរួមជាតិជាទីគោរពរាប់អានពួកយើងនៅឯនីយសមុទ្រនៅស្ទើរគ្រប់ដង្ហើមចេញចូលរបស់យើងរមែងនឹងគិតពីស្ថានភាពនៃមេដានកម្ពុជារបស់យើងជានិច្ច
ពួកយើងបានខំតាមដានព័ត៌មានផ្សេងៗដោយយកចិត្តទុកដាក់បំផុតតែនៅរាល់ពេលដែលពួកយើងបានទទួលភាជាច្រើនជាព័ត៌មាននាំមកយើងឈឺចុកចាប់ពីណាស់ព្រោះយើងឃើញតែខាងរដ្ឋាភិបាលនិរិជនហ៊ុនសែនរំលោភលើសិទ្ធិប្រជាពលរដ្ឋលើអង្គការក្រៅរដ្ឋាភិបាលនិងលើគណៈបកប្រឆាំងពិសេសគណៈបកសង្គ្រោះជាតិនេះតែម្ដង មកថ្ងៃមួយថ្ងៃឬតែអសលផ្នែកទូលស្រ័យគម្រាមនៅនោះផ្សាយតាមវិទ្យុរបស់វានឹងស្រ័យជេអ្នកណាដែលហ៊ានយីប៉ះពាល់ដល់ឈ្មោះអសលនេះឬនយីប៉ះពាល់ដល់គ្រួសាររបស់គេឬអ្នកណាដែលហ៊ានវីប្រហារដល់រដ្ឋាភិបាលនៃរាជធានីជាដើមគឺអសលនេះមិនអោយរួចខ្លួនឡើយឧទាហរណ៍ដោយករណីលោកបណ្ឌិតកែមលីដែលលោកបានបកស្រាយបង្ហាញលើការពិតដែលអង្គការ Global Witness បានលាតត្រដាងពីគ្រួសារត្រកូលហ៊ុនជាត្រកូលអធិរាជនៅកម្ពុជាដែលមានហ៊ុនច្រើនជាងគេទាំងអស់គ្មាននរណាមានដល់គ្រាន់តែលោកបានធ្វើវិភាកនៅការពិតប៉ុណ្ណេះក៏ឌេរីឆានហ៊ុនសែនមិនទុកឲ្យលោករួចខ្លួនឡើយបន្ទាប់មកទៀត អ្នកធ្វើអធិបាយបញ្ហាសង្គមម្នាក់ទៀតគឺលោកកឹមសុខដែលទើបតែនឹងងើបឡើងចូលប្រឡូកជួយចង្អុលបង្ហាញពីជាប្រវត្តិខ្មៅដឹងថារដ្ឋាភិបាលឌេរីឆានហ៊ុនសែននៅភ្នំពេញមានជាប់តាក់ទងនឹងការសម្លាប់លោកបណ្ឌិតកែមលីដោយលោកកឹមសុខបានបញ្ជាក់យ៉ាងច្បាស់ថាលោកមិនបានចោទចំពោះហ៊ុនសែនពេញមុខនោះទេ គឺលោកប្រើពាក្យគេគឺមិនចំពោះបុគ្គលហ៊ុនសែននោះឡើយតែទោះជាយ៉ាងណាក៏ដោយក៏អសលផ្នែកទូនេះមិនបានអនុគ្រោះដល់លោកកឹមសុខតតសោះនេះគឺជារបៀបគំរាមដល់ក្រុមរដ្ឋាភិបាលកុំអោយយកតម្រាប់តាមលោកកឹមសុខតទៅទៀតដោយគេប្រើពួកសមត្ថកិច្ចឲ្យចាប់លោកកឹមសុខយកទៅដាក់ ខុសពីនីតិច្បាប់រដ្ឋទាំងស្រុងគឺអ្នកទោសគ្មានមេធាវីការពារក្តីដល់អ្នកដែលត្រូវគេចោទមិនត្រឹមតែប៉ុណ្ណោះឌេរីឆានហ៊ុនសែនបង្ខំយកលោកកឹមសុខយកទៅដាក់គុកមុនពេលកាត់ទោសតាមទៀតមិនមែនជារឿងប៉ុណ្ណាទេគឺថាមានរឿងរាប់រយចំពោះទៀត ដែលឌេរីឆានហ៊ុនសែនបានរំលោភបំពានលើសិទ្ធិមនុស្សយ៉ាងកម្រោលកាលពីថ្ងៃទី10មីនាកន្លងមកនេះតំណាងគណៈបព្វជិជនកម្ពុជាលោកច័ន្ទសុកសានចេញមុខទៀមទីឲ្យគណៈបកសង្គ្រោះជាតិដកពាក្យស្លោកដូមេឃុំបំរើបកដាក់មេឃុំបំរើរាសពាក្យស្លោកនេះហើយដែលធ្វើឲ្យគណៈបព្វជិជនខឹងឆេះដុំ បានបញ្ចេញប្រតិកម្មខ្លាំងៗនិងព្រមមានប្តឹងមានមេឃុំចៅសង្កាត់មួយចំនួននៃគណៈបកយុននេះចេញមុខថ្កោលទោសនិងបដិសេធដាច់អហង្ការចំពោះគណៈបកប្រឆាំងដែលបានប្រើពាក្យមេឃុំបំរើបកនេះចំពោះការលើកពាក្យនេះឡើងលោកអេឆៃអៀងអនុប្រធានគណៈបកសង្គ្រោះជាតិបានបោះស្រាយជូនអង្គប្រជុំថា ពាក្យស្លោកដូមេឃុំបំរើបដមេឃុំបំរើរាសគ្មានន័យអក្រក់ទេពោលគឺជាការជំរុញនិងលើកទឹកចិត្តឲ្យមេឃុំដែលទទួលបានការគ្រប់គ្រងពីប្រជាពលរដ្ឋនៅពេលបោះឆ្នោតធ្វើការងារបំរើប្រជាពលរដ្ឋកុំឲ្យបំរើបតែប៉ុណ្ណោះតែគួរឲ្យស្ដាយកាលពីថ្ងៃទី6មីនាឌេរីឆានហ៊ុនសែនបានយីថ្លែងក្នុង ពិធីចែកសញ្ញាបត្រដល់និស្សិតបាននិយាយឌឺដងចំពោះខ្លឹមសារនយោបាយរបស់គណៈបកសង្គ្រោះជាតិហើយក្រៅពីមេដេរីឆានក៏មានពួកអាមេយាថោចោមគ្នាជួយបំពងសម្លេងតាម Facebook ចោទប្រកាន់ទាំងងងឹតងងុលគ្មានមូលដ្ឋានគ្មានគតិយុត្តគ្មានសច្ចៈផ្ទុយពីការពិតទាំងស្រុង ដើម្បីកុំឲ្យមានគំនិតអកតេចំពោះ
នយមន័យនៃពាក្យស្លោកនេះខ្ញុំសូមទាញអារម្មណ៍របស់បងប្អូនប្រជាប្រដ្ឋខ្មែរទូទាំងប្រទេសថាមុននឹងចោទអ្វីមួយឬអាកាត់លើពាក្យអ្វីមួយនិងគំនិតទស្សនៈអ្វីមួយសូមបងប្អូនឬអ្នកដឹកនាំរដ្ឋពិសេសនាយកចារហ៊ុនសែនត្រូវរៀនពិចារណាលើពាក្យទាំងឡាយនោះសិនមុននឹងវិនិច្ឆ័យឲ្យតម្លៃទៅលើពាក្យនោះឲ្យបានហ្មត់ចត់ជាមុន ដូច្នេះសូមមកលោកមេត្តារៀនពិចារណាឲ្យបានគ្រប់ជ្រុងជ្រោយកុំជឿពាក្យបោកប្រាស់នៃអ្នកនយោបាយថោកទាបបែបនេះរិះគន់ហ៊ុនសែននេះឲ្យសោះទីនេះខ្ញុំសូមបងប្អូនពិចារណាជាមួយខ្ញុំពីពាក្យស្លោកនេះសារជាថ្មីឡើងវិញមើលដូមេឃុំបំរើបដាក់មេឃុំបំរើរះទី 1 សូមសរសើរចំពោះអ្នកដែលផ្ដើមបង្កើតពាក្យស្លោកនេះទី 2 ពាក្យស្លោកនេះត្រូវគ្រប់កលៈទេសៈគណៈបកណាក៏អាចយកទៅប្រើបានទាំងអស់ហើយដើម្បីយើងហ៊ានអះអាងបែបនេះព្រោះពាក្យស្លោកនេះបានស្របទៅនឹងនៃច្បាប់រដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជាត្រង់មាត្រា 1 ថាប្រទេសកម្ពុជាជាប្រជាណាចក្រ ដែលព្រះមហាក្សត្រទ្រង់ប្រតិបត្តិតាមលទ្ធិប្រជាធិបតេយ្យសេរីពហុបក្សនិងមាត្រា 51 កថាខណ្ឌ 3 ថាអំណាចទាំងអស់ជារបស់ប្រជាពលរដ្ឋដូច្នេះមាត្រា 1 និងមាត្រា 51នៃច្បាប់រដ្ឋធម្មនុញ្ញជាច្បាប់កំពូលនេះឃើញថាប្រជាពលរដ្ឋជាធំជាម្ចាស់អំណាចលើប្រទេសទាំងមូលម្ល៉ោះហើយពាក្យស្លោក នៅគណៈបកសង្គ្រោះជាតិយមប្រើនេះគឺស្របនឹងគ្រឹះនៃច្បាប់កម្ពុជានេះអត់មានឃ្លៀងឃ្លាតត្រង់ណាឡើយដូច្នេះសូមឲ្យគណៈបកប្រជាជនឬគណៈបកយួនរៀនមើលអត្តន័យនៃពាក្យស្លោករបស់គណៈបកសង្គ្រោះជាតិឲ្យច្បាស់មែនទែននិងមិនត្រូវប្រើភាពអកតេទៅលើគណៈបកសង្គ្រោះជាតិដែលមិនបានបំពេញ ទៅលើគណៈបកណាមួយនោះទេដូច្នេះពួកអ្នកឯងគួរមានចរិតថ្លៃថ្នូរផងមិនត្រូវអាងលើអំណាចរបស់មេបកដ៏ឈួតលេលាហើយមករោគរឿងគំរាមគេទាំងទទឹងទឹះបែបនេះទេវាហួសសម័យទៅហើយព្រោះគណៈបកមានសិទ្ធិស្មើស្មើគ្នាទេតើ រួមជាមួយនឹងករណីនៃការបំពានលើគណៈបកសង្គ្រោះជាតិនេះក្នុងនេតិខ្មែរក្រោកឡើងខ្ញុំជាម្ចាស់នេតិសូមទទូចអង្វរដល់បងប្អូនរួមជាតិខ្មែរទាំងនៅក្រៅប្រទេសនិងក្នុងប្រទេសពិសេសបងប្អូននៅក្នុងប្រទេសនេះគឺសូមរួបរួមគ្នាបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិម្ដងទៀតឲ្យបានឈ្នះលើគណៈបកយួនឬគណៈបកប្រជាជនកម្ពុជាសប្តាហ៍នេះ បាទខ្មែរយើងមានជំនឿលើសាសនាដល់ទៅ3ជាច្រើនសតវត្សរហូតដល់បច្ចុប្បន្នខ្មែរអះអាងថាជាពុទ្ធសាសនិកជនមានសង្រឹបម៉ឺនវត្តរាប់ពាន់តែខ្មែរយកជ្រាបអំពីនៃរបស់ពុទ្ធសាសនាដល់ក្រអៅបេះដូងឬទេអានឹងជារឿងមួយផ្សេងទៀតបាទខ្មែរបុរាណមុនឥណ្ឌារូបនីយកម្មកម្ពុជា នឹងមុនសម័យអង្គររហូតមកដល់សម័យអង្គរក៏មានជំនឿសាសនាមួយពិសេសរបស់គេខ្លះថាជាជំនឿអរិយនេតាខ្លះថាជាជំនឿជីវចលខ្លះហៅថាជាជំនឿសាសនាជីតាមគំនិតខ្មោចលោកគេងវណ្ណសៈស្ដីពីមេបាតាព្រះចៅអីប៉ុណ្ណឹងដោយយកឈ្មោះប្រាសាទបុរាណផ្សេងៗដែលអ្នកស្រុកដាក់ឈ្មោះឲ្យ ធ្វើជាក្តីសន្និដ្ឋានដូចជាប្រាសាទមេបុនបាគងបាខែងបាពួនតាប្រំតាកបីព្រះខ័នព្រះគោចៅឬជីសូចៅសាយទេវតាអីនឹងជាដើមបាទសាសនាសំខាន់មួយទៀតដែលនៅពីក្រោយការសាងមហាពោជនីយដ្ឋានរបស់ខ្មែររាប់រយរាប់ពាន់បាទដោយសម្ភារៈសំណង់ដែលជាប់ថិតថេរមានធ្វើពីឥដ្ឋ ពីថ្មបាយក្រៀមនិងជាពិសេសពីថ្មភក់គឺព្រហ្មញ្ញសាសនាតែសព្វថ្ងៃខ្មែរស្ទើរទាំងអស់លែងស្គាល់ព្រហ្មញ្ញសាសនាដែរប្រក្រៅពីជាសាសនារបស់ពួកវណ្ណៈដឹកនាំនោះហើយក៏មានទំនោរប្ដូរសាសនាពីព្រហ្មញ្ញ
មកកាន់ពុទ្ធសាសនាតាំងតពីចុងអង្គររហូតមកដល់សព្វថ្ងៃគឺតាំងតពីសម័យជូតាខ្វាន់ទៅកត់សម្គាល់ឃើញរឿងនេះនៅឆ្នាំ1206មក1207ដែលលោកអញ្ជើញទៅស្រុកខ្មែរកាលនោះបានសេចក្តីថាប្រាំបីរយប្លាយឆ្នាំមកហើយបានដោយមានខ្មែរមួយចំនួនអស់សង្ឃឹមនិងជំនឿទៅលើពុទ្ធសាសនាព្រោះព្រះពុទ្ធទ្រង់បានព្រានប្រដៅ ឲ្យបរិស័ទទាំងឡាយពឹងខ្លួនឯងដោយព្រះអង្គបានសង្កត់ធ្ងន់ថាអត្តាហេអត្តនានិថាគឺខ្លួនយើងនេះឯងហើយដែលជាទីពឹងរបស់ខ្លួនយើងនេះម្យ៉ាងហើយម្យ៉ាងទៀតនៅស្រុកខ្មែរនិងនៅតែខ្មែរទៅជ្រោកកោនសត្វថ្ងៃនេះមានសង្ឃអាឡាជីទ្រុសសិលកាន់តែច្រើនមានវត្តគណៈកម្មការលោកសង្ឃក៏ឆ្លោះគ្នាបែកបាក់ពុទ្ធបរិស័ទ សង្ឃខ្លះរហូតដល់ទៅប្រព្រឹត្តអាបត្តិបរាជិកដេកជាមួយនឹងយាយជីដូចនៅលោនៅម៉ាសាឈូសេតបើនៅស្រុកខ្មែរស្ដេចសង្ឃជាកញ្ចេះយួនទៅទៀតដើរសំពះស្រីសំភឹងយួនបាទមានអញ្ចឹងទៅទៀតធ្វើឲ្យកើតអាភេទផ្សេងផ្សេងវត្តខ្លះចៅអធិការបែកប្រាជ្ញានាំកូនវត្តទាំងភឹកទាំងនេនលោតរំសៀតគុណ តាមបែបសង្ឃចិនវត្តសាវលិននៅក្នុងព្រះវិហារបាទធ្វើឲ្យខ្មែរអស់សទ្ធានិងពុទ្ធសាសនាកាន់តែច្រើនមានម្នាក់បានប្រាប់ខ្ញុំថាពួកអាត្រងោលអន្តរថៃទាំងនោះគួរតែសម្ដែងស្នៀតប្រហាស្វះដោយសង្ឃសាវលិនផងបាទដែលគេឈោចំទែងជើងឲ្យគូកនតិតពងឬក៏យកបន្ទះក្តារ សំពងចន្លោះជើងបង្ហាញពីអធិរិទ្ធលឹងដល់មហាស្យារបស់គេនោះបាទខ្ញុំប្រាប់ថាមិនយូរទេបន្តិចទៀតពួកនេះច្បាស់ជានឹងហាត់ដល់ថ្នាក់នឹងហើយបាទបាទមានបងប្អូនខ្មែរខ្លះប្រាប់ខ្ញុំថាសម័យអង្គរខ្មែរយើងខ្លាំងក្លាព្រោះតែកាន់ព្រហ្មញ្ញសាសនាគេចង់ត្រឡប់ទៅរកព្រះឥសូរព្រះវិស្ណុវិញខ្ញុំថារឿងនេះមិនងាយដោយគិតនោះទេត្រូវប្រើពេលយូរត្រូវសិក្សាត្រូវ ចាប់ដើមឡើងវិញបាទម្យ៉ាងទៀតពុទ្ធសាសនាគឺជាកំពូលនៃសាសនាមែនទែនមិនមែនជាសាសនាទេពីព្រោះអត់មានអាទិទេពអត់មានព្រះជាម្ចាស់បាទនៅក្នុងពុទ្ធសាសនាគឺជាការបង្រៀនជាទស្សនវិជ្ជាពិបាកនឹងរោគណាស់បាទយើងចូលមិនដល់ក្លឹមរបស់ពុទ្ធសាសនាបានជាយើងធ្វើអីវាមិនបាននឹង បាទពុទ្ធសាសនាអាចនឹងផ្ទុយពីធម្មជាតិរបស់មនុស្សបន្តិចគឺមនុស្សភាគច្រើនចង់ឲ្យព្រះអាទិទេពមកជួយការពារខ្លួនហើយក៏ផ្ដល់នូវពរនានាដល់ខ្លួនបាទពូកែណារឿងបន់ស្រន់សុំនឹងព្រហ្មញ្ញសាសនាក៏អញ្ចឹងដែរតើតបន់បាទបន់ព្រះជាម្ចាស់ឲ្យធ្វើពិធីបន់ស្រន់នឹងជានិច្ចជាកាលទៀតផង ដូចជាលោកបងភេងប៉ោអាងនៅក្រុងលោរដ្ឋម៉ាសាឈូសេតលោកបានប្រាប់ខ្ញុំថារាល់ថ្ងៃលោកឧទ្ទិសពេលដើម្បីបន់ស្រន់ដល់ព្រះជាម្ចាស់គឺព្រះសិវៈហើយនិងព្រះនារីលោកធ្វើដូច្នេះមកយូរហើយហើយលោកធ្វើរៀងរាល់ថ្ងៃទៀតផងថ្ងៃនេះខ្ញុំសូម លួចយកអត្ថបទឆ្លើយឆ្លងគ្នានៅលើបណ្ដាញឆាតខេមឌីសដែលមានអត្ថបទរបស់លោកបងម៉ុងប៉ាពីយ៉ុងរបស់យើងស្ដីពីនគរភ្នងបាទលោកថានគរភ្នំគឺនគរភ្នងហើយនឹងរបស់លោកជេមស៍សុកដែលពាក់ព័ន្ធទៅនឹងលោកកេងវណ្ណសាក់ហើយនឹងមេដឹកនាំខ្មែរផ្សេងៗទៀតយកមកអានជូនលោកអ្នកនាងស្ដាប់ បន្តិចទៅចុះគិតថាអស់លោកទាំងនេះនឹងមិនរក្សាសិទ្ធអ្វីនោះទេជាពិសេសលោកបងប៉ាពីយ៉ុងលោកជាកនយើងមកជួយផ្សាយពីនិរុទ្ធសាសឬនិរុទ្ធវិជ្ជាខ្មែររៀងរាល់ថ្ងៃប្រហោះនៅក្នុងកម្មវិធីផ្សាយវិទ្យុខ្មែរពិភពលោកយើងខ្ញុំជឿថាលោកមិនថាអ្វីឡើយបាទតើតានេះខ្ញុំសូមអានអត្ថបទរបស់លោក ស្ដីពីពាក្យថានគរហ្វូណុនឬនគរភ្នំឬនគរភ្នងបាទលោកថាពាក្យទាំងនេះនៅមានបញ្ហាចម្រូងចម្រាសមិនចោះសម្រងគ្នាក្នុងចំណោម
ពពួកពហុសូតឬចំណោមសាមញ្ញជនជាពិសេសពាក្យទី3គឺពាក្យថាភ្នងនេះឯងពាក្យថាហ្វូណុនជាពាក្យខ្មែរសុទ្ធមិនមែនជាពាក្យចេញពីភាសាបាលីមកពីឥណ្ឌានោះទេនេះជាការបន្លឺសូរសំឡេងរបស់ជនជាតិមួយទៀតគឺចិនដែលមានការពិបាកអានពាក្យមួយម៉ាត់ជាព្យាងតម្រួតរបស់ខ្មែរការបន្ធូរបន្លាយពាក្យមួយម៉ាត់ ឲ្យកើតបានជាពីម៉ាត់ជាពីរភាគរបស់ចិនយើងឃើញថាមានច្រើនដែរនៅខ្មែរយើងតាមកំណត់ត្រារបស់ចិនចំពោះពាក្យថាហ្វូណុនឃើញថាវាជាការកត់ត្រាមួយតាមបែប Transliteration គឺសរសេរទៅតាមការលឺការបន្លឺសំឡេងតាមបែបចិននេះឯងបច្ចុប្បន្នសម័យភាសាវិទូ Linguist ឬប្រវត្តិវិទូ Historian មាននិយមប្រើរបៀបត្រាន់ស្លីតរេសិននេះច្រើនទៀតទេគឺគេប្រើរបៀបត្រាន់ស្គ្រីបសិនទៅវិញដែលជារបៀបសរសេរដាក់ឲ្យត្រូវនឹងតួអក្សរនីមួយៗនៃពាក្យនោះមិនតែប៉ុណ្ណោះគេយកពាក្យសរសេរជាភាសាដើមមកដាក់ឲ្យភ្ជាប់ជាមួយនឹងពាក្យនោះតែម្ដងក៏មានការធ្វើបែបនេះគឺដើម្បីជៀសវាងការភ័ន្តច្រឡំក្នុងការបកស្រាយនោះឯងទោះជាយ៉ាងណាក្ដីពាក្យថាហ្វូណុន មានការស្របគ្នាច្រើនក្នុងចំណុចមួយថាពាក្យនេះជាពាក្យចិននិយាយខ្មែរមិនច្បាស់រីឯនៃវាវិញនៅតែស្រពិចស្រពិលនៅឡើយពាក្យថានគរភ្នំជាពាក្យខ្មែរសុទ្ធមិនមែនជាពាក្យចេញពីភាសាបាលីមកពីឥណ្ឌានោះក៏ទេដែរពាក្យខ្មែរប្រើក្នុងសិលាចារឹកជាច្រើនសរសេរថាវណ្ណំឬវណ្ណំដែលក្រោយមក ការវិវត្តនៃតួព្យញ្ជនៈវោคล้ายទៅជាពោហើយទីបំផុតក៏คล้ายទៅជាភោគឺពាក្យភ្នំដូចសត្វថ្ងៃនេះរីឯពាក្យថានគរនាគរានេះទៀតសោតខ្មែរចំនួនមុនច្រើននិយាយប្រើពាក្យថាក្រុងក្រុងឧទាហរណ៍ក្រុងភ្នំគឺនគរភ្នំឬស្ដេចសោយរាជនៅទីក្រុង City ភ្នំ ចំពោះពាក្យថាប្រទេសតែខ្មែរប្រើសពថ្ងៃគេនិយមយកពាក្យស្រុកមកប្រើព្រោះពាក្យស្រុកជាពាក្យខ្មែរសុទ្ធដូចជាពាក្យថាស្រុកខ្មែរស្រុកបារាំងស្រុកយួនស្រុកចិនឡាពាក្យប្រទេស country ជាពាក្យបាលីខ្លាយវាជាពាក្យចេញពីឥណ្ឌាមកហើយអ្នកចេះបាលីបាគូចេះសំស្ក្រឹតពីឥណ្ឌាគេបានទម្លាក់ពាក្យស្រុកចោលឲ្យទៅជាតូចជាងខេត្តទៅវិញ ព្រោះអ្វីដែលមានកំណើតចេញពីខ្មែរសុទ្ធតែវាអន់វាទន់ទាវាមិនសូវជាប្រសាខ្ពង់ខ្ពស់ដូចជាភាសាបរទេសនោះទេអត្តចរិតបែបនេះវាកើតមានជាប់ជាយូរណាស់មកហើយក្នុងរង្វង់សង្គមខ្មែរយើងសម័យមុនក៏ដូចជាសម័យនេះដែរក្នុងសិលាចារឹកយើងឃើញពាក្យឯទៀតដែលមានលក្ខណៈស្របនឹងពាក្យភ្នំដូចជាពាក្យថាវណ្ណរឬវណ្ណរគឺភ្នោ ជាទីទួលដែលប្រើការជាទីសម្រាប់ធ្វើសក្ការៈបូជាមានការកប់ខ្មោចភ្នោខ្មោចនេះជាដើមក្នុងពិធីបុណ្យខ្មែរជាច្រើនភ្នោឬពំនូកនៅពេលដែលគេផ្ដុំពូនដុំឲ្យកើតធំឡើងទៅគេក៏សន្មតថាជាភ្នំដូចជាពូនភ្នំខ្សាច់ឬភ្នំស្រូវវប្បធម៌ឥណ្ឌាបានបញ្យល់ខ្មែរថាអ្វីៗដែលមានទម្រង់ជាភ្នោ ជាភ្នោជាភ្នំគេសន្មតថាវាមានធាតជាឈ្មោលជាមេលផ្ទុយទៅវិញស្ទឹងបឹងទន្លេគឺមានធាតជាញីហ្វីមេលចំពោះពាក្យភ្នំនេះយើងឃើញថាវាមិនសូវជាមានការចម្រូងចម្រាស់គ្នាប៉ុន្មានក្នុងការពន្យល់ពាក្យហ្វូណុនប្រែថាភ្នំនោះទេតែផ្ទុយទៅវិញពាក្យភ្នោនេះចំពោះអ្នកដែលមិនសូវយកចិត្តទុកដាក់ក្នុងភាសាសាស្ត្រ ច្បាស់ជានឹងប្រកែកដាច់ក្បាលដាច់កន្ទុយជាមិនខានថាវាមិនមែនទេវាមិនសមហេតុសមផលទេវាជាការមាក់ងាយមាក់ថោកដល់ជនជាតិខ្មែរថាជាជាតិមានពូជពងខ្ពស់ខ្ពស់ក៏សាងអង្គរដោយការពន្យល់ភ្ជាប់ពាក្យភ្នងទៅនឹងភ្នំទៅនឹងហ្វូណុនតទៅនេះគឺជាការសាកល្បងរាវរកក្នុងវប្បធម៌ខ្មែរនិងក្នុងនិរុត្តសាស្ត្រថាអ្វីទៅដែលហៅថាភ្នងនោះ
ក្នុងសង្គមខ្មែរពាក្យថាភ្នងប្របានគេឲ្យតម្លៃថាវាជាពាក្យមិនល្អមិនថ្លៃថ្នូរគេច្រើនសម្ដៅទៅលើមនុស្សមួយក្រុមតូចដែលមិនសូវមានការគួរសមមិនសូវស៊ីវិល័យព្រោះស្ថានភាពនៃការរស់នៅវាឆ្ងាយពីទីក្រុងការថាបែបនេះវាត្រូវនឹងចំណង់ចំណូលចិត្តខ្មែរភាគច្រើនស្រទាប់រួចមកហើយតែការពិតទៅវិញនោះភ្នងជានរណា ភ្នំមិនសម្ដៅទៅលើមនុស្សមួយក្រុមតូចនោះទេនៅសម័យដើមមនុស្សក្នុងតំបន់អាស៊ីអាគ្នេយ៍មានអ្នករស់នៅតាមតំបន់វាលទំនាបតាមដងទន្លេធំៗដូចជាទន្លេមេគង្គទន្លេមេណាមជាដើមផងហើយក៏មានអ្នករស់នៅតាមតំបន់ខ្ពង់រាបទីខ្ពស់ៗមានតំបន់ភ្នំនោះផងដែរពួកអ្នករស់នៅក្នុងតំបន់ព្រៃភ្នំ គេច្រើនហៅថាពួកអ្នកភ្នំ Highlanders ឬម៉ុងតាញ៉ាពួកភ្នំបានទៅជាពួកភ្នងជាពួកក្រុមធំជាអ្នកស្រុកដើម Indigenous មិនសូវមានធ្វើពាណិជ្ជទៅទីណាឆ្ងាយមានទំនាក់ទំនងនឹងក្រុមឯទៀតដូចជាពួកនៅក្នុងតំបន់ទំនាបនោះទេអរិយធម៌ពួកនេះក៏មិនសូវជាមានការផ្លាស់ប្ដូរច្រើនប្រមាណដែរ បើប្រៀបធៀបទៅនឹងក្រុមដែលរស់នៅតាមតំបន់វាលរៀបតែយ៉ាងណាក៏ដោយពួកភ្នងនៅតែជាពួកខ្មែរលើខ្មែរអ្នកនៅតំបន់ភ្នំខ្មែរដែលជាខ្មែរលើសពីខ្មែរសពថ្ងៃដែលមានឈាមជ័រមិនសូវលាយឡំនឹងសះដតីក្នុងពេលកាលយុគដែលបាក់ចាញ់សង្គ្រាមនិងសត្រូវម្ដងម្ដងខ្មែរមួយភាគបានរត់រោគព្រៃជាជំរោកលាក់ពួនអាត្មា កាលបើបានរស់នៅជាប់យូរនៅកន្លែងណាមួយហើយបានសុខសន្តិភាពផងនោះក៏គេមិនចង់ចេញទៅទីណាទៀតដែរការរៀបរាប់មកនេះមិនអាងទៅលើក្បួនខ្នាតបរទេសមានអឺរ៉ុបឥណ្ឌានាមួយនោះក៏ទេដែរតែវាជាសមោធានជាការរួមផ្សំ combination នៃការយល់ដឹងមួយអំពីអ្វីដែលហៅថាខ្មែរគឺវាមិនស្ថិតតែក្នុងក្របខណ្ឌដំណាម គឺ imitation មួយដែលគ្រាន់តែរៀនហើយសូត្រតាមគេមើលតាមគេឃើញតាមគេយល់តាមគេជឿតាមគេហើយក៏ពេញចិត្តតាមគេនោះទេវាត្រូវតែមានជាការរៀនសួរការសួរនាំការជជែកសួរដែលជាបែប critical thinking មួយឲ្យឃើញថាអ្វីដែលមានរួចមកហើយនោះវាមែនទេវាត្រូវទេវាសមហេតុសមផលទេនេះហើយ ដែលជាបែបតាមកន្លងព្រះពុទ្ធោវាទថាឲ្យចេះយកបញ្ញាមកប្រើនោះ use your knowledge and wisdom not by belief but by faith ឬសទ្ធាក្នុងនិរុត្តសាសភញ្ញៈ 4 តួក្នុងក្រមនាសិក nasal consonants រួមមាន ngo nyo no mo ដែលបន្លឺខ្យល់តាមច្រមុះ ច្រើនតែដោះដូរគ្នាបានក្នុងក្រុមជាមួយគ្នាព្រោះទីបន្លឺរបស់វានៅជាមួយគ្នាគឺនៅត្រង់ច្រមុះនេះឯងព្យញ្ជនៈប្រកប final consonants ngo និង mo វាអាចដោះដូរគ្នាបានក្នុងពាក្យថាភ្នងទៅជាពាក្យថាភ្នំគ្មានអ្វីដែលប្រកែកថាពាក្យភ្នងនិងពាក្យភ្នំមិនមែនជាពាក្យក្នុងក្រុមតែមួយនោះទេលើកលែងតែថា ភាពក្រអឺតក្រទោមវាមានឋិតនៅក្នុងអញនៅឡើយប៉ុណ្ណោះប៉ាពីយ៉ុងNovember 2012បាទលោកប៉ាពីយ៉ុងទៅសេតាំងតាពីខែវិជ្ជាឆ្នាំ2012បាទវារឿងនគរភ្នំមែនទែនគឺនគរភ្នំរឿងនេះពិតឬមិនពិតយ៉ាងណាស្រេចតែនឹងលោកអ្នកនាងយកទៅត្រិះរិះពិចារណាថែមទៀតបាទគំនិតជាគំនិតមួយមានPostscriptum គឺ បច្ចលិកលោកបងប៉ាប្យងសរសេរថាអត្ថបទនេះបានសរសេរឡើងក្នុងពេលដែលមានការប្រកែកប្រណាំងគ្នាក្នុងសភាជាតិខ្មែរពេលថ្មីៗនេះដោយតំណាងរាស្ត្រម្នាក់គឺអាមេសៀឈៀងវុនហ្នឹងអានេះខ្ញុំថែមទេបានប្រមាថនឹងថ្មាស់តេះដៀលគ្នាថាពួកគណៈបកសង្គ្រោះជាតិថាពួកភ្នងហើយបានចោះរួចមកហើយនៅក្នុង Cambodia ហើយមានការកែសម្រួលអក្ខរាវិរុទ្ធខ្លះៗដើម្បីឲ្យមានសុខិតភាពនេះគឺបន្ថែមនៅខែ March ខែ
มีนาឆ្នាំ2013บ่าบ่าในក្នុងคัมดิสดาดาลนั้นก็มีสมเนรบอโลกโลกบองเจมส์ซอกบ่าก็มันดังเจียนนาได้เจมส์ซอกโลกเซมาแจ้ตอกគ្នាมาหนึ่งอัตบัตรบอโลกบองปาปิยงโลกเซธาจำเรียบจูนโลกนโกเรียเจตีกรุบรับอ่าน เจ็บประทับจำบาดสมทลายอำนาจกุญเจียแต่ปารมาจำปวดโลกดับบานบรรจงมาแตะอยู่บอลหนึ่งดอลโนอำนาจนางอภิฟูนนั้นคือเจียพนงยอมบาดสับเต้าสำรุมอย่างได้นาเตียนอายโยกมาปิจารณาศึกษาเรียนสูตรบรรทออตุเตียบานเจียประหยัดประเซนบักขมายคือเจียพนงโลจอสเดสเมมประสาเต้ามาอย่างได้เพราะโลกิทธาขมายคือเจียพนงตัวตัววัปปะท้อแอนเดีย នៅកម្ពុជាមានក្រុមកុលសម្ព័ន្ធមួយហៅថាភ្នងដែលបច្ចុប្បន្នគេហៅថាក្រុមជន់ជាតិភ្នងប្រសិនបើខ្មែរគឺភ្នងអញ្ចឹងក្រុមកុលសម្ព័ន្ធមួយហ្នឹងត្រូវសិក្សាជាថ្មីឡើងវិញដើម្បីរកទំនាក់ទំនងគ្នាលោកយូកាគិតថាឈ្មោះភ្នងនេះមកពីពាក្យកុលថាភ្នាក់ងារបូកនឹងកូនគឺភ្នងតាមគំនិតនេះក្រុមកុលសម្ព័ន្ធភ្នងគឺជាក្រុមសិទ្ធិកូន สำหรับเรนโก้ใต้ตามการศึกษาระบอโลกอดมาเลยแกลชนำมาปันปรมใบโรยเก่าสับปรมใบโลอธิบายถ้าปัวพนงเอเจสลอดได้หรือสปันเตหรือเจสับประกำขางโลหะเทียนหุ่นลายอันจังตากรมปัวพนงไม่ก็อาเจพเนียงเงียโกงตัวกัดเรื่องยวนเฮาขมายทำเมียงหายปัวเมียงนี่คือจิพนงก็เขียมบาตตัวตัวปิจารณา แต่ขยมบาดมีนเมียนเอาไว้พลายเจตเต้เพราะยุนตระโกนเวียงแต่งจัดตุกขมายถ้าเจียอนาริยะจนเรียงระโหดมากโดยชนะขมายเมืองเงยยุนเฮาท้าเจียเจ้าก็เป็นข้อเนี้ยได้ยุนเวเมืองเงยขมายเฮาขมายถ้าพนงหนูได้เอาไว้ได้สำคัญของการศึกษาคือสาวดาหรือว่าเจียสานิมวยนิมวยหนึ่งการอภิวัตหรือว่าเจียสานุขนองดำน้าจิวิตหรือว่าปุกเกย์ขยมบาดริเรนะ ประสันบาเจ็บนงเมนตบัดซาอิสราเอลเจียติสกอก็อาจเมียนสมาร์ตได้ก่อสร้างคลุนบ้านจำร้านจืนเลื่อนรถดาวสับไงปัวอนาเรียจวนเยอร์แมนิกก็อาจก่อสร้างคลุนบ้านคล้ายตะจีปัวรบสับไงดิฉันเนี่ยสำคัญคือการปิดขนมซาวดาดาวเกตคอมศึกษาอโยเจเจมส์ซอก ให้ตอมวิทยาจุมเรียบจูนโลกนโกเรียจะที่กรุกรับอ่านแต่ตรงหนึ่งเรื่องเนียงพนงบานประเดี๋ยเปรียมนี้สระเดียงเขียนหนึ่งสาวดายุนดานิเตียนทาลักลงกวนหนึ่งเนียงเอาโกเจียบบปจนสายุนได้อันจังกานาเมียนยุนมะเนะนาเฮียนเฮาขมายถับพนงยื้ออายปรับเตอเกวิงทายุนหนึ่งขมายคือจีพนงโดยตะเนี่ย ให้ตุ่มนงจะบองโอนหนึ่งคืนเดียวพ่องจำเมื่อถ้าตายยูนนึงเกิดด้วยมาเด็กบ้านมันสกจัดเอาแต่ซัวโฮจิมิงในยี่เรื่องนี้ขยมบาดนึกดอลโลกรูเกย์วันสะประหารจะกัดคิดถากกัดเจ็บนงเติบกัดสกจัดโชว์แต่งกันดาวตึกเกาะตรีเจสังสลับนสกบรังรองจำตัวตัวโลหุ่นแสนให้ตุ่มเนี่ยตุ่มนงจะมวยโลกแสนระโหดอทไงกัดโจทีวงกัด โลกไซน์กิตาเกิดเจสไดก้อนจับเชียดสไดก้อนคือเจพนงขนมอัมโบโรงคืออัมโบสมรายนุได้อันจังโลกเกมันซะแซบกุบจมวยหนึ่งโลกไซน์โปรเจพนงโดยขเนียเตดังตั้งปีเนี่ยโจเจ็ดยวนโดยขเนียโจเจ็ดกอมมินิโดยขเนียหายก็จุ่มเลยโดยขเนียโลกเกมันซะลือทาเหม็นเซลเต้าหนึ่งสไดเต้แต่โลกเหม็นได้พลิกซะ ถ้าโลกจะโกนเจ้าสไดประหารจะมาปีสไดนึงพนงโดยกัดแต่ดังบานจะกัดเหม็นได้พลิกซอกอันจังกัดเข็ดคำเรียบจำกูลวัปปะทอทำไมเฮาท้ากรูปรำเมียนเมบาตาเปรเจ้าบ่เป็นเจาะเอาขมายเชื่อตามกุมนิดระบอกกอดกัดเรยโยกสัตว์กระเปิ้ลมาเฟื่อเชื่อในเม็ดรูปดำน้ำบกแปะบรอกขมายขนมกรูแต่งปรำระบอกโลกสะเมียนเมจีขมาย บ้านหนึ่งตาจะเจียนยวนเปรียจะคลังโบกหนึ่งเจ้าจะซิม
ប្ររាយកាត់តលតែលប់សតិតើភ្នងប្រលប់សតិដូច្នេះឬសំអាងខ្លួនមានបរិញ្ញាបត្រយល់ថាខ្មែរជាល្ងង់ក៏ចេះតែលើកគំនិតភ្លីភ្លើមកធ្វើឲ្យខ្មែររឹតតែលប់សតិទៅទៀតមានពាក្យបំណុលមួយឃ្លានិយាយថាកុំនុំភ្នងបំណងស្ដាច់លោកគេមិនសាក់ប្រហែលជាកុំគួននឹងស្ដាច់សៀនុដោយសារចរណែនទេដឹងចរណែនប្រុសលោកសាក់ជាកូនស្ដាច់មួយអង្គនឹងគេដែរ សំនឹងคล้ายជាមេដឹកនាំមួយរូបណាស់រឿងលោកសាក់ចរណែននឹងស្ដេចសៀហនុនេះមានផ្លែកទេពួកត្រកូលជួនក៏ចរណែននឹងស្ដេចសៀហនុដែរព្រោះវាជាត្រកូលយួនមានឋានៈខ្ពស់ខ្ពស់បំផុតនៅស្រុកខ្មែរជាលួតរបស់ពួកវាហ៊ានប្រមាថស្ដេចខ្មែរហើយស្ដេចសៀហនុចាត់ទុកពួកវាជាព្រះអង្គម្ចាស់តូចនេះពទីផាស និយាយដល់យួនត្រកូលជួនក៏បីរំលឹកអំពីប៉ុលពតសឡុតសកាត់មានម្ដាយមីងនិងបងស្រីជាស្នំស្ដាច់មានបងប្រុសជាចង្វាងនៅវាំងគ្រួសារគាត់ជាពួកធ្វើបុណ្យនៅវត្តធម្មយុត្តស្រុកភូមិគាត់ធ្លាប់បានជួយចាប់ចោលជ្រែករែកគាត់តែងគិតថាគាត់ជាគ្រួសារមួយសំខាន់ក៏បីបានធ្វើជាអ្នកដឹកនាំប្រទេសជាតិ ទោះប្រឡងមិនជាប់រៀនមានពូកែក៏ត្រូវរកផ្លូវទៅធ្វើលោកធំឲ្យបានដែរកិច្ចរណៃនឹងស្ដេចសៀហនុដែលកាត់គិតថាមានគួរបានឡើងសោយរាជទេប៉ុលពតជ្រើសយកមនោគមវិជាកុម្មុយនីសជាមធ្យោបាយឆ្ពោះទៅកាន់អំណាចលោកនគររាជសូមជួយពិនិត្យសូមជួយពិចារណាចោះភ្នងឆ្លោះគ្នាដណ្ដើមអំណាចរលាយស្រុកខ្មែររហូតសពថ្ងៃមែនទេលោក ហើយខ្មែរយើងក៏ចេះតែគោរពសរសើរពួកវាគ្មានឈប់ចាត់ទុកថានេះជាស្ដេចយើងជាមេដឹកនាំយើងជាគ្រូសំខាន់របស់យើងជាមេបកយើងជាកំពូលអ្នកស្នេហាជាតិយើងតែការពិតពួកវាចេញមកពីពូជពងវងត្រកូលតែមួយតើមែនដែរឬទេលោកអញ្ចឹងបន្តពិចារណាតទៅទៀតចំងល់ថាម៉េចបានជាពួកអស់នឹងចូលចិត្តយួនជាងខ្មែរស្ដេចសៀនុចូលចិត្តយួន កេងវណ្ណសៈជួលចិត្តយួនប្រកូលជួនប្រកាសថាវាជាយួនសលុតសជួលចិត្តយួនសម្រាប់ខ្មែរហ៊ុនសែនក៏ជួលចិត្តយួនល្មមអស់ឆ្ងល់ហើយឬនៅល្មមឈប់ឆ្លោះគ្នាក្នុងចំណោមខ្មែរយើងហើយឬនៅជេមសុកបាទខ្ញុំក៏ចេះតែយកមកអានអានទៅទេមែនទែនក៏មិនមែនជាអត្ថបទអ្វីផងខ្ញុំមិនមែនជាគណិតរបស់ខ្ញុំទេកាន់តែឃើញវាគួរឲ្យចាប់អារម្មណ៍បាទ ខ្ញុំមិនដឹងស្គាល់លោកជេមសុកនឹងផងត្រាប់តែឃើញឈ្មោះបាទមុននឹងជម្រាបលាខ្ញុំសូមអានអ៊ីមែលរបស់លោកថៃពីយ៉ាពីប្រទេសបារាំងរៀបរាប់អំពីនាមរបស់លោកអ្នកនាងដែលឧបត្ថម្ភគ្រប់គ្រងដល់វិទ្យុយើងហើយនឹងជួយទៅស្រុកខ្មែរមានសេចក្តីដូចតទៅបាទជម្រាបសួរលោកសានសុវិតនាយកវិទ្យុខ្មែរពិភពលោកជាទីមេត្រី សប្បុរសជនខ្មែរនៅប្រទេសបារាំងមានសទ្ធាជ្រះថ្លាបានបរិច្ចាគប្រាក់ជួយឧបត្ថម្ភទ្រទ្រង់វិទ្យុខ្មែរពិភពលោកចូលជាសមាជិកនៃមូលនិធិខ្មែរពិភពលោកនិងជួយពលរដ្ឋខ្មែររស់នៅក្នុងប្រទេសហើយដែលមានរេនាមដូចខាងក្រោមនេះ 1. អ្នកស្រីសុករុងរឿងនៅជ័យក្រុងប៉ារីបានជួយ 30 អឺរ៉ូដល់វិទ្យុខ្មែរពិភពលោកនិងជូនចំពោះលោកបណ្ឌិតគឹមសុកនិងម្តាយរបស់លោក ដោយម្នាក់ ៥០ អឺរ៉ូ 2. បងប្អូនខ្មែរតាក់ស៊ីប៉ារីជួយ 100 អឺរ៉ូ សម្រាប់ 3 ខែគឺមករាកុម្ភៈនិងមីនាឆ្នាំ 2017 ដល់វិទ្យុខ្មែរពិភពលោកតាមរយៈលោកសេកណារួននិងលោកអៃសំ 3. លោកស្រីនិងលោកតាន់គឹមនីនជួយ 30 អឺរ៉ូដល់វិទ្យុខ្មែរពិភពលោកនិងចូល១ហ៊ុន 200 ដុល្លារជាសមាជិកមូលនិធិខ្មែរពិភពលោកដែលមានអាស័យដ្ឋានដូចខាងក្រោមនេះបាទនៅគ្រីតើយបាទនៅគ្រីតើយសរុបប្រាក់ទទួលបានចំនួន 460 អឺរ៉ូចំនួនទឹកប្រាក់នេះខ្ញុំសូមផ្ញើជូនលោកតាមរយៈមនីក្រាមសូមលោកនាយកនិងសហការីនៃវិទ្យុខ្មែរពិភពលោកទទួលបាននូវសុភមង្គលនិងសេចក្តីសុខគ្រប់ប្រការជានិរន្តរ៍តរៀងទៅ ពីខ្ញុំថៃពីយ៉ាពីប្រទេសបារាំងអរគុណបាទអរគុណហើយអរគុណលោកអ្នកនាងទាំងអស់គ្នាចំពោះ
Lộn nâng mặt đàm tàn kìm nín, chồng xôm ọ cún đã chô chia sử mạ chức. Rồi bỏ mùi lý thích khám ai bị phụp lộn. Mặc nhóm tớ tay nâng nhìn dê cho mùi nâng lộn khmui, đào nâng chuối, chặt ca, rương bánh đọc prạc. Rồi bỏ mùi lý thích dưỡng. Và chỉ rương đào đề lý ca về bạc nâng kịch bánh tách. Bánh tái dương nâng thơ và dương nâng thơ tỏ tớ tại bàn. ហើយខ្ញុំនៅរងចាំក្រាស់ស្នាមផ្សេងផ្សេងសូមឲ្យរងចាំបន្តិចទៅទៀតបាទសូមអរគុណឥឡូវនឹងយើងបានមួយរយហាសិបបួនហើយបាទមួយរយហាសិបបួនភាគហ៊ុនស្មើនឹង 38,800 ដុល្លារឥឡូវនេះនាងមានស្ដាប់ជាទីគោរពប្រាប់បានពីនេះពីនោះថ្ងៃនេះសូមអេវ៉ាំង